បាទខ្ញុំបាទសូមគោរពជម្រាបសួរនិងអរគុណចំពោះលោកអ្នកដែលបានលើករំលងកិរិយានមស្ការថ្វាយបង្គំរំលឹកគុណទាំង10ព្រះនាមវត្ថុទាំងអស់នេះមានវិបាកប្រតិយកចាញ់យកចាញ់លើកព្រះនាមព្រះអង្គទាំង10អេតិពិសោភិក្ខវេអរហង្គព្រះមានព្រះភក្តិអង្គនោះទ្រង់ព្រះនាមថាអរហង្គព្រោះព្រះអង្គឆ្ងាយចាកសត្រូវពលគឺកិលេសព្រមទាំងវាសនាកាយវិយោគនិងវិជ័យវិយោគ សម្មាសម្ពុទ្ធោទ្រង់ព្រះនាមថាសម្មាសម្ពុទ្ធោព្រោះព្រះអង្គទ្រង់ត្រាស់ដឹងនៅនៃធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គឥតមានគ្រូអាចារ្យណា ដៅព្រះអង្គឡើយវិជាចរណៈសម្បណ្ណោទ្រង់ព្រះនាមថាវិជាចរណៈសម្បណ្ណោព្រោះព្រះអង្គបរិបូរណ៍ដោយវិជា3និងវិជា8និងចរណៈ15 សុតិដោទ្រង់ព្រះនាមថាសុតិដោព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់សន្តិរិទ្ធស្ថានអមតមហា និព្វានលោកវិទូទ្រង់ព្រះនាមថាលោកវិទូព្រោះព្រះអង្គជ្រាបច្បាស់នៅត្រៃលោកអនុត្តរោទ្រង់ព្រះនាមថាអនុត្តរោព្រោះព្រះអង្គប្រសើរដោយសីលាតិគុណរបុគ្គលណាមួយស្មើគ្មាន ពុរិសធម្មមេសារថិទ្រង់ព្រះនាមថាពុរិសធម្មមេសារថិព្រោះព្រះអង្គជាអ្នកទូនមានបុរសដែលមានឧបនិស្ស័យមិនត្រឹមតែបុរសទេស្ត្រីក៏ព្រះអង្គទូនមានដែរសទ្ធាទិវៈមោនុសានំទ្រង់ព្រះនាមថាសទ្ធាទិវៈមោសានំព្រោះព្រះអង្គជាព្រះសាស្តាចារ្យនៃទេតានិងមនុស្សទាំងឡាយពុទ្ធ ធោទ្រង់ព្រះនាមថាពុទ្ធោព្រោះព្រះអង្គត្រាស់ដឹងនៅចតុរារិយសច្ចៈហើយក៏ញ៉ាំអ្នកដទៃឲ្យត្រាស់ដឹងផងណា ភិក្ខវីទ្រង់ព្រះនាមថាភិក្ខវីព្រោះព្រះអង្គមានដំណើរល្អយាងទៅកាន់ត្រៃភពតិចចូលទៅគឺថាព្រះអង្គមិនវិលត្រឡប់មកកើតទៀតឡើយ បានសេចក្តីថាកិរិយាថ្វាយបង្គំព្រះអង្គគឺសូត្រសរសើរឬសូត្ររំលឹកព្រះនាមព្រះអង្គនិងប្រវត្តិព្រះអង្គដូចជាធម្មយាម30គោដំប្រវត្តិនិងធ្វើផ្សេងៗទៀតជាច្រើនលក្ខប៉ុន្តែកិរិយាមិនមែនទៅធូបទៀន នឹងរៀបដង្វាយហើយក៏កិរិយាតាំងនិយាយសូមបង្វរព្រះអង្គឲ្យជួយយ៉ាងនេះជួយយ៉ាងនោះនោះទេសូត្រសរសើរឬប្រវត្តិព្រះអង្គរួចហើយកិរិយាតាំងនិយាយថាខ្ញុំព្រះករណានឹងបដិបត្តិធ្វើតាមបច្ចេមពុទ្ធបច្ចនៈគឺប្រធ្វើ84000បឋមខណ្ឌប៉ុណ្ណឹងរួចជាការស្រេចណាសូមបញ្ជាក់ការដុតធូបនៅលោកអ្នកដុតថ្ងៃលោកបានលំនេដល់ទៅចូលទៅចូលទៅជក់បរិយាយវាចូលសូត្របាទហើយបើប្រទេសមានពីដានអាចនឹងមានផ្សេងរុំខ្មៅពីដានខាងលើបាទប៉ុន្តែសាច់លោកអ្នកចំណូលទៅចោះប៉ុន្តែនេះគឺសូមលោកអ្នកពិចារណាខ្លួនឯងផងបាទខ្ញុំសូមអរគុណជូនពរលោកអ្នកឲ្យមានបញ្ញាចក្ខុបញ្ញាសោតបញ្ញាទស្សនបញ្ញានិងញាណបញ្ញារីដូតកាឈូអរគុណ។